បាទបងបាទអឺអើរបួសធ្ងន់ណាស់ជនរងគ្រោះពីរអ្នកដឹងមិនទេណោះ សូមសហការមួយជំនួយខ្ញុំអាញាធនបរិការនៅពូខ្ញុំเป็นសិនថតយ៉ាងណាបាទពូខ្ញុំមិនប៉នៅគុកទៀតចឹងខ្ញុំផងពូសហការមួយខ្ញុំវិញអត់សហការគ្នាសោះហ្មង អើយតាមតាមមកតន់ទេទីសាប់អលត់រកយាយឡានបុកខ្ញុំពីអ្នកប្តីទៀតប៉ុន្តែម៉ូតូនឹងអាណិតតាមថតប៉ុន្តែម៉ូតូបែកកង់បែកកង់ តបែកកង់ទៀត តាមឡើងធ្លាក់ឲ្យលោកបែកកង់អាណិត មានករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តម៉ាក Lancaster បានបើកឆ្លងផ្លូវក៏មានម៉ូតូមួយគ្រឿងទៀតម៉ាក Click ដែលបើកបរដោយនារីពីរនាក់បានបើកបរក្នុងស្ថានភាពលឿនបានបុកជាមួយនឹងរថយន្ត Lancaster ខាងលើបណ្ដាលឲ្យនារីម្នាក់បានស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់សក់របស់ជនរងគ្រោះខាងលើគឺស្នាមសក់នៅជាប់នឹងកញ្ចក់នេះតែម្ដងបាទប្រិមិត្តគាត់មែនគ្រូ គាត់ស្លាប់បាត់លោកគ្រូចូលចូលខាងនោះអត់អីទេលោកគ្រូនេះ ខាងនៅ ខាងនោះ ខាងនៅគ្រូលោកគ្រូបានបញ្ជាក់ថាបានផុតម្នាក់ហើយហើយម្នាក់ទៀតគឺនៅមានដង្ហើមតម្លៃទេឥឡូវគាត់កំពុងធ្វើការសង្គ្រោះ ឡានមកឆ្លងឆ្លង ឆ្លងឡានឆ្លងផ្លូវនោះ បាទ ក្នុងសភាពនៃការបើកបរម៉ូតូនិងឡាន ម៉ូតូម៉ូតូជិះជិះលឿនឡានគាត់ជិះឆ្លងមកអញ្ចឹងណា បាទមើលទៅលបឿនគាត់លឿនអត់ពេល លឿនមកលឿនលឿនខូចខាតអាចំហៀង ចំហៀងណា បាទបាទ អញ្ចឹងចាំមានន័យថាម៉ូតូបុកចំហៀងយកហ្មង បាទបាទ បាទម៉ូតូនោះគឺលឿនឬមួយក៏យឺត ម៉ូតូដូចលឿនជិះលឿនគាត់ជិះលឿន ដែរ បាទ បាទប៉ុន្តែឡានឆ្លង បាទបាទ អញ្ចឹងមិញមកឃើញច្បាស់ហ្មង បាទបាទជិះតាណាខ្ញុំ បាទអូជីតាណាគ្នា បាទជិះតាណា អញ្ចឹងស្របផ្លូវគ្នាមួយ ស្រប បង ផ្លូវគ្នាបាទបាទ អូ ពីរនាក់គាត់ជិះពីរនាក់ ពីរនាក់ស្រីស្រី បាទបាទស្រីស្រី បាទឥឡូវស្ថានភាពគាត់យ៉ាងម៉េចហើយទាំងពីរនាក់នេះ ហើយម្នាក់នេះដាច់ផុតអីបងអើយ អាចនឹងផុតម្នាក់នោះ បាទបាទ បាទម្នាក់ទៀតអាចនឹងធ្ងន់នោះ បាទបាទបង បាទអូតាហើយមានបានទិញឡានហ្នឹង អត់ហ៊ានដេញទេគេជិះលឿនណាស់ខ្លាចគេបុក បាយគេបុកនោះ បាទ បើលឿនលឿនហ្មងហ្មង បាទបាទ អឺគាត់បត់មកគាត់អត់ស្ញោទេ គាត់ញោទេឡាន បាទ បត់នោះ បត់នឹងអត់ស្ញោទេហើយម៉ូតូគាត់ជិះមកធម្មតាម៉ូតូគាត់អត់សូវលឿនដែរហើយឡានគាត់អត់សូវលឿនដែរតែគាត់បត់អត់ស្ញោទេគាត់គាត់ជិះពីមុខខ្ញុំទេគាត់ជិះពីមុខខ្ញុំហ្នឹងគាត់បត់មកគាត់អត់ស្ញោទេគាត់បត់មកផឹងហ្មង ម៉ាក់คลิกដែលបើកបរដោយនារីពីរនាក់ហើយសភាពម៉ូតូខ្លាញ់កទៅក្នុងហ្មងគាត់បុកចំហៀងឡានយកហ្មងតែបើតាមការបញ្ជាក់បណ្ដាលឲ្យបោកក្បាលណាស្នាមបោកក្បាលនឹងកញ្ចក់បណ្ដាលឲ្យនារីម្នាក់បានស្លាប់បាត់បង់ជីវិតនិងម្នាក់ទៀតបានរងរបួសធ្ងន់ធ្ងរអ្នកបើកបររថយន្តពាក់ស្លាកលេខរត់ខាងលើនេះគឺវ័យប្រហែលជា50ជាងទេរថយន្តខាងលើគឺពាក់ស្លាកលេខរត់17 2.0304បាទដែលបើកបរដោយបរិះវ័យចំណាស់ និយាយហើយសម្រាប់ហាយតិច ឆ្នាំងបាញ់មុខខេមិកទឹកកកអត់ក្លិនសម្លាប់ពីតេត្រាមេទ្រីននិងពេមេទ្រីនដែលសម្រាប់មូសលឿនខ្លាំងនិងមិនប៉ះពាល់ដល់សុខភាពឆ្នាំងបាញ់មុខខេមិកទឹកកកអត់ក្លិនសម្រាប់មូសលឿនយ៉ាងមានប្រសិទ្ធភាព បាទសូមគោរពជំរាបសួរប្រិយមិត្តដែលនិយមការផ្សាយនៅអង្គភាព TP News គណៈនៅវេលាម៉ោងប្រមាណជាង11ត្រូវនឹងថ្ងៃទី8ខែមិថុនាឆ្នាំ2025ច្បាប់សភាណានិងក្រុមការងារកំពុងធ្វើសេចក្តីការដែលស្ថិតនៅតាមបណ្ដោយផ្លូវហាណូយក្នុងមូលដ្ឋានសង្កាត់កោឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញដោយមុននេះយើងទទួលបានព័ត៌មានមួយដែលមានករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តម៉ាក Lancaster បានបើកឆ្លងផ្លូវក៏មានម៉ូតូមួយគ្រឿងទៀតម៉ាក Click ដែលបើកបរដោយនារីពីរនាក់បានបើកបរក្នុងស្ថានភាពលឿនបានបុកជាមួយនឹងរថយន្ត Lancaster ខាងលើបណ្ដាលឲ្យនារីម្នាក់បានស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់ឥឡូវនេះយើងចង់ដឹងប្រភពព័ត៌មានច្បាស់យើងធ្វើការសាកសួរជុំវិញទីតាំងកន្លែងកើតហេតុទាំងអស់គ្នាធ្វើគាត់ធ្វើដំណើរមកពីខាងណាវិញ នេះធ្វើមកមកខាងនេះហ្មង មកផ្លូវហាណូយ បាទបាទ ចុតចឡាន ឡានមកឆ្លងឆ្លង ឆ្លងឡានឆ្លងផ្លូវនោះ បាទ ក្នុងសភាពនៃការបើកបរម៉ូតូនិងឡាន ម៉ូតូម៉ូតូជិះជិះលឿនឡានគាត់ជិះឆ្លងមកអញ្ចឹងណា បាទ ហ្នឹងហើយ អូ បាទ បាទឡានឡានជាប្រភេទឡានគេដែរ ដូចជា Defender ពណ៌ខ្មៅ Defender ពណ៌ខ្មៅ បាទបាទ ពាក់ស្លាកលេខគេមាន ចាំ ចាំ អត់ចាំបងចាំ ពេលបន្តតែបុកហើយគាត់ធ្វើដំណើរទៅណាវិញ ទៅតាមនេះបាត់ហើយឡាន ឆ្លងរត់ទៅបាត់ហើយ បាទបាទ មើលទៅលបឿនគាត់លឿនអត់ពេល លឿនមកលឿនលឿន បាទ បាទ ឡានគាត់ខ្ទេចខ្លាំងអត់ ដូចជាខូចខាតអាចំហៀង ចំហៀងណា បាទបាទ អញ្ចឹងចាំមានន័យថាម៉ូតូបុកចំហៀងយកហ្មង បាទបាទ បាទម៉ូតូនោះគឺលឿនឬមួយក៏យឺត ម៉ូតូដូចលឿនជិះលឿនគាត់ជិះលឿន ដែរ បាទ បាទប៉ុន្តែឡានឆ្លង បាទបាទ អញ្ចឹងមិញមកឃើញច្បាស់ហ្មង បាទបាទជិះតាណាខ្ញុំ បាទអូជីតាណាគ្នា បាទជិះតាណាគ្នា អញ្ចឹងស្របផ្លូវគ្នាមួយ ស្រប បង ផ្លូវគ្នាបាទបាទ អូបាទហើយគាត់ធ្វើដំណើរនៅផ្លូវនេះប្រហែលនាក់ ពីរនាក់គាត់ជិះពីរនាក់ ពីរនាក់ស្រីស្រី បាទបាទស្រីស្រី បាទឥឡូវស្ថានភាពគាត់យ៉ាងម៉េចហើយទាំងពីរនាក់នេះ ហើយម្នាក់នេះដាច់ផុតអីបងអើយ អាចនឹងផុតម្នាក់នោះ បាទបាទ បាទម្នាក់ទៀតអាចនឹងធ្ងន់នោះ បាទបាទបង បាទមាននឹងថាគាត់ចេញពីណាមកអត់ ខ្ញុំអត់ដឹងហ៎ខ្ញុំអត់ដឹង ទេតែ ខ្ញុំជិះ ធ្វើដំណើរមកឃើញឃើញ តាមផ្លូវ តាមផ្លូវមួយគ្នានោះ បាទ បាទអូតាហើយមានបានទិញឡានហ្នឹង អត់ហ៊ានដេញទេគេជិះលឿនណាស់ខ្លាចគេបុក បាយគេបុកនោះ បាទ បើលឿនលឿនហ្មងហ្មង បាទបាទ អើយតាមតាមមកតន់ទេទីសាប់អលត់ ទីសាអលត់នោះ រកយាយឡានបុកខ្ញុំពីអ្នកប្តីទៀតប៉ុន្តែម៉ូតូនឹងអាណិតតាមថតប៉ុន្តែម៉ូតូបែកកង់បែក ត កង់ បែកកង់ទៀត តាមឡើងធ្លាក់ឲ្យលោកបែកកង់អាណិតខ្ញុំខ្ញុំមកពីនេះ អឺគាត់បត់មកគាត់អត់ស្ញោទេ គាត់ អត់ញោទេឡាន បាទ បត់ហ្នឹង បត់នឹងអត់សញ្ញោទេហើយម៉ូតូគាត់ជិះមកធម្មតាម៉ូតូគាត់អត់សូវលឿនដែរហើយឡានក៏អត់សូវលឿនដែរតែគាត់បត់អត់សញ្ញោទេ បាទអត់ញោទេ គាត់ជិះពីមុខខ្ញុំទេគាត់ជិះពីមុខខ្ញុំហ្នឹងគាត់បត់មកគាត់អត់សញ្ញោទេគាត់បត់មកផឹងហ្មង បាទបន្ទាប់ពេលដែលបុកឲ្យគាត់រត់តាណាវិញមកឡាន អូគាត់ឡើងទៅតាមផ្លូវនេះហើយទៅដល់មុខគាត់អត់ឡើងទៅឈុកមេសទេគាត់កាច់មកស្ដាំហើយបានគាត់ឡើងទៅស្តុបម្ដងដែរវិញហើយខ្ញុំជិះដេញតាមគាត់អាយ៉ៃមកប្រុងមកបុកខ្ញុំទៀត គាត់ដឹងថាយើងតាមគាត់គាត់អាយ៉ៃមកបុក បាទបាទ យើងទៀត ប្រុងអាយ៉ៃមកបុកខ្ញុំទៀតអាយ៉ៃមកបុកមកមិនប្រុងទេ អាយ៉ៃមកបុកយកមក បាទបងបាទ តែតែបងកិច្ចផុតនោះ អូខ្ញុំចូលអែបគៀនហ្មងខ្ញុំចូលអែបគៀន ម៉ាក់คลิกដែលបើកបោដោយនារីពីរនាក់ហើយសភាពម៉ូតូខ្លាញ់កទៅក្នុងហ្មងគាត់បុកចំហៀងឡានយកហ្មងតែបើតាមការបញ្ជាក់ដែលអ្នកមើលធ្វើដំណើរនៅតាមផ្លូវហាណូយនេះគឺសពផ្លូវគ្នាគឺឃើញរថយន្តខាងលើហ្នឹងគឺបត់អត់សញ្ញោទេគឺបត់មកគឺបត់ចូលទៅក្នុងយកតែម្ដងបាទដោយម៉ូតូគឺអកស្រើចាប់ប្រាំងមិនទាន់ក៏បានបុកទ្វាររថយន្តហ្នឹងបណ្ដាលឲ្យគាត់របួសធ្ងន់ទាំងពីរបាទយើងមិនទាន់ដឹងថាស្ថានភាពពួកគាត់នៅពេលនេះយ៉ាងម៉េចហើយទេព្រោះធ្ងន់ធ្ងរខ្លាំងមែនទែនឥឡូវនេះឡានពេទ្យក៏យូរដែរបាទឡានពេទ្យគឺមិនទាន់ឃើញមកដល់ចំណុចទីតាំងកន្លែងកើតហេតុទេបាទសភាពគាត់គឺធ្ងន់ធ្ងរខ្លាំងមែនទែននេះគឺជាស្លាកលេខម៉ូតូคลิกពាក់ស្លាកលេខភ្នំពេញ 1LK 2885បាទដែលបើកបរដោយនារី2នាក់បាទអូយអាណិតគាត់ណាបាទគឺខ្ទៀតបាទផ្លោងខ្ពស់មែនទែនបាទបើតាមការបញ្ជាក់ពីអ្នកឃើញហេតុការណ៍ដែលធ្វើដំណើរស្របផ្លូវគ្នាហ្នឹងបាទប្រិយមិត្តទស្សនិកជននេះគឺជារថយន្ត Lancer ដែលបើកបរបាទដែលធ្វើដំណើរតាមបណ្ដោយផ្លូវហាណូយក៏បានបត់ឆ្លងផ្លូវមកកាន់ផ្លូវ2011ក៏បានមានម៉ូតូមួយគ្រឿងម៉ាកคลิกដែលបើកបរដោយនារីពីរនាក់បានបើកបរក្នុងស្ថានភាពលឿនបាទបានបុកជាមួយនឹងទ្វារបាទបណ្ដាលឲ្យបោកក្បាលណាស្នាមបោកក្បាលនឹងកញ្ចក់បណ្ដាលឲ្យនារីម្នាក់បានស្លាប់បាត់បង់ជីវិតនិងម្នាក់ទៀតបានរងរបួសធ្ងន់ធ្ងរបាទហើយសភាពរថយន្តគឺឥឡូវនេះកម្លាំងសមត្ថកិច្ចគាត់បានហើយអ្នកបើកបររថយន្តពាក់ស្លាកលេខរត់ខាងលើនេះគឺវ័យប្រហែលជា50ជាងទេរថយន្តខាងលើគឺពាក់ស្លាកលេខរត់17 2.0304បាទដែលបើកបរដោយបរិះវ័យចំណាស់អាយុប្រហែលជា40ឆ្នាំទៅ50ឆ្នាំដោយបើកបរខ្វះការប្រុងប្រយ័ត្នដោយមិនបើកភ្លើងសញ្ញោបាទឆ្លងផ្លូវក៏បានឲ្យបណ្ដាលឲ្យនារីខាងលើមិនឃើញរថយន្តបាទបើកឆ្លងផ្លូវលឿនពេកបណ្ដាលឲ្យបុកបាទបោកក្បាលជាមួយនឹងកញ្ចក់បាទនេះសភាពបាទនេះសក់សក់របស់ជនរងគ្រោះខាងលើគឺស្នាមសក់នៅជាប់នឹងកញ្ចក់នេះតែម្ដងបាទប្រិមិត្តឥឡូវនេះម្ចាស់រថយន្តដែលបើកបរដោយបរិះខាងលើនេះគឺកម្លាំងសមត្ថកិច្ចគាត់ខត់ខ្លួនបានហើយឥឡូវនេះរថយន្តពេទ្យបានមកដល់ហើយចំណុចទីតាំងកន្លែងកន្លែងនេះកំពុងធ្វើការមកត្រួតពិនិត្យទៅលើជនរងគ្រោះខាងលើតើស្ថានភាពគាត់យ៉ាងម៉េចហើយបាទគាត់មែនគ្រូ ស្លាប់បាត់លោកគ្រូចូលចូលខាងនោះអត់អីទេលោកគ្រូនេះ ខាងនៅ ខាងនោះ ខាងនៅគ្រូលោកគ្រូបានបញ្ជាក់ថាបានផុតម្នាក់ហើយហើយម្នាក់ទៀតគឺនៅមានដង្ហើមតម្លៃទេឥឡូវគាត់កំពុងធ្វើការសង្គ្រោះយើងមើលតែសភាពម៉ូតូទៅបាទសភាពម៉ូតូគឺមិនយឺតទេបាទសភាពម៉ូតូយើងមិនអាចដាក់បន្ទុកខាងណាខុសខាងណាត្រូវនៅឡើយទេព័ត៌មានបឋមពីបងប្អូនប្រជាពលរដ្ឋថាម៉ូតូគឺបានបើកត្រង់ផ្លូវចំណែករថយន្តគឺបានបើកឆ្លងផ្លូវដោយមិនបានបើកភ្លើងសញ្ញោបាទបើតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋផងដែរបាទយើងមិនទាន់ដឹងស្ថានភាពនៃការបើកបររបស់ម៉ូតូនិងរថយន្តនេះគឺក្នុងស្ថានភាពបែបណាទេបាទនេះគឺជាប្រភពព័ត៌មានបឋមដែលខ្ញុំទទួលបាននៅចំណុចតាំងកន្លែងកថាប៉ុណ្ណោះព័ត៌មានយ៉ាងណានឹងធ្វើការអាប់ដេតបន្ថែមទៀតឥឡូវនេះយើងនឹងរងចាំសាច់ញាតិមកទទួលសពបាទបងស្រីម្នាក់ដែលបានផុតនៅកន្លែងកាត់ហេតុនេះបាទម្នាក់ទៀតគឺកំពុងធ្វើការសង្គ្រោះដើម្បីយកបញ្ជូនទៅកាន់មន្ទីរពេទ្យផងដែរបាទសភាពពួកគាត់គឺធ្ងន់ធ្ងរខ្លាំងមែនទែនបាទម្នាក់ទៀតគឺធ្ងន់ធ្ងរមែនទែន សុំបើដោយសារបងបងនៅខាងឃុំសោងបងហ៎បាទហ្នឹងហើយដោយសារមាននៅសមាជិកឃុំរបស់បងហ្នឹងក្មេងស្រីម្នាក់ដែលមានគ្រោះថ្នាក់ចរាចរណ៍គាត់ឈ្មោះប៉ែនលីននៅភូមិពាន់វត្តបងអញ្ចឹងបងបងអាចជួយតំណាក់តំណងបានដែរបងដោយសារក្មេងហ្នឹងកំពុងតែសង្គ្រោះមិនទាន់នៅនៅក្នុងមន្ទីរពេទ្យលោកសង្ឃបងអញ្ចឹងសូមដោយសារពេលនេះត្រូវការសាច់ញាតិដើម្បីមកមើលគាត់ណាបងអញ្ចឹងសូមបងជួយតំណាក់តំណងទៅតាមប្រព័ន្ធណាមួយខាងបងអីអាចឲ្យឲ្យជួយបានណាបងនៅភូមិពាន់វត្តបងបាទបងបាទអញ្ចឹងអញ្ចឹងបងជួយយកឈ្មោះផងឈ្មោះគាត់ប៉ែនលីនភេទស្រីប៉ែនលីនភេទស្រីបាទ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 ហ្នឹងហើយកើតឆ្នាំ2006បងឆ្នាំកំណើតគាត់ណាបាទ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  បាទខ្ញុំបាទផាណានិងក្រុមការងារក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសាច់ញាតិអផងដែរហើយបន្ទាប់ពីនេះក្រុមគ្រួសាររបស់គាត់មិនទាន់បានដឹងដំណឹងនៅឡើយទេបាទហើយឥឡូវនេះឃើញថាលោកគ្រូពេទ្យបានតំណាក់តំណងទៅខាងក្រុមគ្រួសារសាច់ញាតិរបស់ឈ្មោះនារីខាងលើឈ្មោះប៉ែនលីនដែលមានស្រុកកំណើតនៅខាងស្រុកកំពង់តបែកខេត្តព្រៃវែងដោយត្រូវបានរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យលោកសង្ឃទៅហើយឥឡូវនេះយើងមិនទាន់ទក់ស្គាល់អត្តសញ្ញាណរបស់នារីជនរងគ្រោះខាងលើដែល បានស្លាប់បាត់បង់ជីវិតនៅឡើយទេបាទខ្ញុំបាទផាណានិងក្រុមការងារសូមចូលរួមរំលែកទុកដល់នារីខាងលើនិងក្រុមគ្រួសារសាច់ញាតិគាត់ផងដែរនៅគណៈពេលនេះខ្ញុំបាទផាណាក្រុមការងារក៏សូមបិទបញ្ចប់នៃការផ្សាយតាមនេះរកពីពេជ្រកំហុសឆ្គងទាំងណាមក៏3សូមប្រិយមិត្តនិងខន្តីបេទោសសូមអរគុណសូមគោរពលា តែញ៉ាំមិនដែរ ហើយ ហើយ និយាយហើយសម្រាប់ហាយតិច ខែជិតហើយពួកយើងជុំគ្នាល្អណាស់វើយសម្រុកចូល ប៉ាច្រើនណាស់ប៉ា តាមបាញ់នោះស្អីមិនដឹងចង់សម្លាប់ពួកយើងផង បងសម្លាញ់ប្រើថ្នាំបាញ់មុខខេមិកទឹកកកអត់ក្លិននេះវិញថ្នាំបាញ់មុខខេមិកទឹកកកអត់ក្លិនសម្លាងពីតេត្រាមេទ្រីននិងពេម៉ាទ្រីនដែលសម្រាប់មូសលឿនខ្លាំងនិងមិនប៉ះពាល់ដល់សុខភាពថ្នាំបាញ់មុខខេមិកទឹកកកអត់ក្លិនសម្រាប់មូសលឿនយ៉ាងមានប្រសិទ្ធភាព។